បាទសូមអរញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាខួបកូនស្រីឆ្នាំនេះលោកខេមរៈស្រីមុនរៀបចំយ៉ាងសាមញ្ញបំផុតតែពោពេញដោយសេចក្តីសុខបាទជាការពិតណាស់ដែលអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយដែលតារាចម្រៀងខេមរៈស្រីមុនបានប្រឡូកក្នុងវិស័យសិល្បៈដើម្បីបំរើអារម្មណ៍បងប្អូនញាតិមិត្តទស្សនិកជនស្ដាប់កំសាន្តជាមួយនឹងតន្ត្រីដែលអាចរំសាយនិងបន្ធូរអារម្មណ៍ដែលតានតឹងពីភាពសោកសៅនិងភាពធុញទ្រាន់ផងដែរបាទជាការពិតណាស់ក្រៅពីភាពជោគជ័យការងារមមាញឹកនៅក្នុងអាជីពជាតារាចម្រៀងនិងមុខជំនួញលោកក៏តែងតែមិនភ្លេចពីកាតព្វកិច្ចជាឪពុកដ៏ល្អដែលនៅក្បែរគ្រួសារស្ទើរតែគ្រប់កម្មវិធីដែលព្យាយាមឆ្លៀតពេលដើម្បីកំដរគ្រួសារលោកជានិច្ចបាទជាក់ស្ដែងកាលពីម្សិលមិញនេះបាទជាថ្ងៃខួបកំណើតខេមរៈមុនរជនីដែលត្រូវជាកូនស្រីរបស់កំពូលតារាចម្រៀងខេមរៈស្រីមុនឃើញថានៅក្នុងនោះគ្រួសារលោកបានធ្វើកម្មវិធីជប់លៀងមួយនៅក្នុងគេហដ្ឋានលោកផ្ទាល់តែម្ដងព្រមទាំងមានរៀបចំយ៉ាងស្រស់ស្អាតជាមួយនឹងអ្នកចូលរួមមិនសូវជាច្រើនប៉ុន្មាននោះទេដោយសារតែធ្វើតាមរបៀបលក្ខណៈសាមញ្ញៗគ្រួសារតែប៉ុណ្ណោះប៉ុន្តែមើលទៅពិតជាកក់ក្ដៅនិងមានសេចក្តីសុខក្នុងអារម្មណ៍ផ្លូវចិត្តខ្លាំងបាទក្រោយពីបានដូច្នេះហ្វេនហ្វេនជាច្រើនក៏បាននាំគ្នាជូនពរដល់ខេមរៈសិរីមុនបាទសំទោសបានជូនពរទៅដល់ខូនស្រីរបស់លោកគឺខេមរៈមុនរជនីនឹងឆ្លៀតសរសើរដល់តារាចម្រៀងខេមរៈស្រីមុនដែលបានចំណាយពេលវេលាយ៉ាងច្រើនជាមួយនឹងគ្រួសារទោះបីជារវល់យ៉ាងណាក៏ដោយបាទលោកនាងកញ្ញាជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលនិយាយពីកូនស្រីរបស់ខេមរៈស្រីមុនបាទគឺឈ្មោះខេមរៈមុនរជនីបាទដែលមានខួបកំណើតកាលពីថ្ងៃម្សិលមិញបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូផ្សេងទៀតពាក់ព័ន្ធនឹងតារាបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា